ចាសសូមគោរពជម្រាបសួរប្រិមិត្តទ្រូទេសនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានកំសាន្តរីងរបស់ទ្រូទស្សន៍ BTV ក្នុងថ្ងៃនេះនឹងខ្ញុំអាណាក៏មាននៅព័ត៌មានសិល្បៈកំសាន្តជាច្រើនដើម្បីធ្វើការជំរុញទៅដល់ទ្រូទស្សន៍និកជនតេតងជាមួយនឹងការបង្ហាញខ្លួនជាថ្មីរបស់តារាសម្ដែងស្រីដ៏ល្បីឈ្មោះគឺអ្នកនាងដាញ់មូនីការួមជាមួយនឹងព័ត៌មានដែលតេតងទៅនឹង ដំណឹងដ៏ល្អសម្រាប់អ្នកដែលកំពុងតែត្រៀមចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Universe Cambodia 2024ដែលម្ចាស់ sponsor មកកត់បានបង្ហាប់នឹងដំណឹងល្អជាច្រើនដើម្បីស្វាគមន៍ទៅដល់អ្នកដែលត្រៀមចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Universe Cambodia ហើយក៏មាននៅព័ត៌មានជាច្រើនដើម្បីធ្វើការជំរុញទៅដល់ទ្រូទស្សន៍និកជនតេតងទៅនឹងរឿងរ៉ាវនៅក្រៅប្រទេសផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ប្រិមត្តទស្សនិកជនជាទីមេត្រីសម្រាប់ព័ត៌មានសិល្បៈកំសាន្តជាតិដំបូងនេះទទួលស្នាជាមួយនឹងបទសម្ភាររវាងនាងខ្ញុំអាណារួមជាមួយនឹងលោកសំណាងដែលជាម្ចាស់ហាងពេជ្រ CSNJ សំណាងជាវលីដែលគាត់បានបង្ហើបតេតងទៅនឹងកាដូត្រៀមទទួលស្វាគមន៍នៅប៉ែកខារ៉ារីដែលត្រៀមចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Universe Cambodia 2022 ហើយក្នុងផងដែរលោកក៏បានបង្ហើបតេតងទៅនឹងការអញ្ជើញនៅ Miss Universe 2021 ដែលទើបតែក្រុមមកកត់ការពីពេលថ្មីៗនេះនៅប្រទេសអ៊ីស្រាអែលនិងមកចូលរួមនៅក្នុងប្រទេសកម្ពុជារបស់យើងនៅក្នុងកម្មវិធីប្រកួត Miss Universe ក៏ដូចជាចែករំលែកនៅបទពិសោធន៍នៅក្នុងការដណ្ដើមយកមកកត់នៅក្នុងកម្មវិធី Miss Universe 2021 កន្លងទៅនេះទៅដល់បេក្ខភាព ក៏ដូចជាអ្នកដែលចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Universe Cambodia 2022ជាបេក្ខភាពខ្មែររបស់យើងដូច្នេះកុំឲ្យខាតពេលយូរប្រិមត្តទស្សនិកជនទទួលស្នាជាមួយនឹងបទសម្ភាររវាងនាងខ្ញុំអាណានិងលោកសំណាងដូចតទៅ តេតតងនឹងមីយូនីវើសប្រទេសកម្ពុជាខ្ញុំចង់ឲ្យបងប្អូនដែលមានចំណាប់អារម្មណ៍អាចចូលប្រកួតប្រជែងពីព្រោះឆ្នាំនេះក៏ដូចជាឆ្នាំតមុខទៀតគឺពិសេសមែនទែនហើយអ្វីដែលសំខាន់គឺមកកត់យើងគឺបានដាក់ត្បូងរតនគិរីគឺតំណាងឲ្យប្រទេសកម្ពុជារបស់យើងមួយហើយទី2តេតតងនឹងបងប្អូនដែលគាត់មានជ័យលិភីក៏ហាងពេជ្រ CSNJ ចំណាយដូជាឧបត្ថម្ភជួយ5000ដុល្លារក៏ដូចជាជញ្ជីនពេជ្រមួយវងបន្ថែមដែរហើយបងប្អូនដែលគាត់ចូលរួមនឹងក្នុងម្នាក់ដូចថាបើ final នៅទូទួស្ពស់បាយ័នយើងនឹងជូនជញ្ជីនពេជ្រអញ្ចឹងប្រហែលជា20នាក់អីដែរបងប្អូនបាទហើយអ្វីដែលសំខាន់ទៀតតេតតងនឹងយើងនឹងធ្វើ fashion show នៅហូតែលផ្កាយ5ហ្នឹង ការចាប់អារម្មណ៍ធ្វើជា sponsor នៅក្នុងកម្មវិធីប្រកួត Miss Universe Cambodia គឺដោយសារតែលោកស្និទ្ធស្នាលជាមួយនឹងអ្នករៀបចំកម្មវិធីក៏ដូចជាលោកមើលឃើញថាកម្មវិធីប្រកួត Miss Universe នេះគឺត្រូវការអ្នក sponsor ជាចាំបាច់ផងដែរដូច្នេះទើបលោកចង់ចូលរួមគ្រប់គ្រងនៅវិស័យបវរកញ្ញានេះឲ្យកាន់តែមាននៅដំណើរការកាន់តែល្អនៅក្នុងការ ឈាននាំនៅបេក្ខភាពទៅចូលរួមប្រកួតនៅក្រៅប្រទេសផងដែរ ចំណុចទី1គឺខ្ញុំស្គាល់អ្នកគ្រប់គ្រងជាង 10 ឆ្នាំហើយឃើញថាមិនទាន់មាន រីកចម្រើនអីដល់ថ្នាក់ ដូចអ្វីដែលយើងចាប់ផ្ដើមធ្វើនេះដូចថាគាត់ តេតតងនឹង ថវិកាគឺយើងធ្វើយ៉ាងម៉េចដើម្បីបញ្ជូន Miss Universe ទៅក្រៅប្រទេសមានសម្បត្តិយន្តហោះមានការឧបត្ថម្ភជាច្រើនអញ្ចឹងគាត់ពិបាកក្នុងការរ sponsor ហើយខ្ញុំឃើញថាដូចជារឿងតឹងចិត្តពេកហ្នឹងបងដល់អញ្ចឹងសម្រាប់ចិត្តថាយើងនឹងជួយលើកស្ទួយបងប្អូនទៅហើយបងប្អូនក៏អាចនឹងជួយខ្ញុំមកវិញដូចជាតេតតងនឹងការដើរប្រម៉ូតត្បូងគ្រឿងពេជ្រគ្រឿងអីនៅហាងខ្ញុំដែរបាទនេះជាអ្វីដែលខ្ញុំគាត់ជួយខ្ញុំខ្លះខ្ញុំជួយគាត់ខ្លះបាទ ស្របជាមួយគ្នានេះផងដែរលោកចិនសំណាងក៏បានឲ្យដឹងបន្ថែមទៀតថាតេតងទៅនឹងការអញ្ជើញនៅម្ចាស់មកត Miss Universe 2021 ដើម្បីមកចែករំលែកនៅបទពិសោធន៍នៅក្នុងប្រទេសកម្ពុជា
លោកក៏មាននៅដៃគូសហការដែលជាជនជាតិឥណ្ឌាដើម្បីបកស្រាយនៅរឿងតាក់ទងទៅនឹងការអញ្ជើញនៅ Miss Universe India ដែលជាម្ចាស់មកុដ Miss Universe 2021ដើម្បីមកចែករំលែកនៅបទពិសោធន៍នៅក្នុងប្រទេសកម្ពុជាដើម្បីមកចែករំលែកនៅបទពិសោធន៍តាក់ទងទៅនឹងការយកឈ្នះនៅបេក្ខនារីមកពីជុំវិញពិភពលោកដូច្នេះដើម្បីជ្រាបកាន់តែច្បាស់សូមស្ដាប់នៅបទសម្ភាសន៍ដូចតទៅ Actually Miss Universe we already tried from India but now she already signed an agreement with USA for 1 year ជាមួយនឹង Miss Universe ប្រទេសកម្ពុជាក៏ដូចប្រទេសឥណ្ឌាហ្នឹងគឺយើងព្យាយាមយើងធ្វើ profile ហើយហើយក៏ផ្ញើជូនទៅដល់ក្រុមហ៊ុនដែលគាត់ជាប់កុងត្រានៅមានន័យថាអ្នកដែលជាប់ Miss Universe ហ្នឹងគាត់ជាប់កុងត្រានៅសហរដ្ឋអាមេរិកមួយឆ្នាំរយៈពេលមួយឆ្នាំអញ្ចឹងយើងកំពុងតែព្យាយាមនិយាយជាមួយនឹងសហរដ្ឋអាមេរិកដើម្បីឲ្យគាត់អញ្ជើញមកប្រទេសកម្ពុជាហើយឥឡូវហ្នឹងគឺជាពេលមួយដ៏ល្អដែរគាត់បានមកប្រទេសឥណ្ឌារយៈពេល15ថ្ងៃអញ្ចឹងយើងនឹង contact យើងគិតថាវារៀង easy ជាងមុនបើសិនតែគាត់មកលេងស្រុកគាត់ហើយយើង contact អាចគាត់មកឆ្លៀតចូលនឹងប្រទេសកម្ពុជាយើងដើម្បីផ្ដល់បទពិសោធន៍ក៏ដូចជាអ្វីដែលគាត់បានយកជ័យលាភីនៅប្រទេសនៅជុំវិញពិភពលោកហើយយកផ្ដល់នៅបទពិសោធន៍ហ្នឹងទៅដល់ Miss Universe ប្រទេសកម្ពុជាយើងក៏យើងសង្ឃឹមថាឆ្នាំក្រោយឆ្នាំនេះយើងនឹងបានលទ្ធផលល្អដែរបងប្អូនបាទ We are with the contact every time we are continuously as linked with Indian company who is arranging all this គូបញ្ជាក់ផងដែរថាការផ្ដល់នៅបទសម្ភាសន៍នេះគឺនៅក្នុងពិធីក្រុងបាលីសាងសង់អគារហាងមាសពេជ្រ CSNJ កាលពីថ្ងៃទី12ខែមីនាឆ្នាំ2022កន្លងទៅនេះនៅហាងលក់គ្រឿងអលង្ការ CSNJ សំណាង Chevalier